ភាពមាន2ញាតិញោមសុខភាពណាសុខភាពផ្លូវកាយ1សុខភាពផ្លូវចិត្ត1សុខភាពផ្លូវកាយនេះអាហារហូបចុករបស់ណាត្រូវតមតមខ្លះទៅហ្នឹងហើយរឿងស្រាអីឥឡូវបើផ្ដាច់មិនទាន់បាននេះបថយបន្តិចបន្តិចទៅហ្នឹងហើយបើថាចង់ខ្លាំងទៅវត្តទៅទៅបោះសំរាមទៅលាងប្រគន់ទៅដាំផ្កាទៅស្រោចដើមឈើអីទៅផ្លិចផ្លិចមកផ្ទះវិញមកហើយធ្វើនេះធ្វើនោះទៅប៉ុន្តែមិនចឹងទេអ្នកផឹកហ្នឹងតរោតាកន្លែងគេលក់ស្រាហ្នឹងឯងហើយឆ្វាលឆ្វាលឃើញគេផឹកតណាទៅតែតនុងឯងឆ្វាលឲ្យគេហៅមែនទេញោមហ្នឹងហើយអញ្ចឹងបានបើអាចបើពីព្រោះសុខភាពផ្លូវកាយនេះសំខាន់ឥឡូវយើងគិតមើលយើងអត់គិតថែតមសុខភាពទេលុយកាក់បន្តិចបន្តួចដើម្បីឲ្យសុខភាពល្អយើងអត់ថែតមទេយើងស្ដាយលុយនឹងប៉ុន្តែត្រង់ដែលយើងយកលុយទៅបំផ្លាញសុខភាពយកលុយទៅប្រើប្រាស់ខុសរឿងខុសរាវនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពនឹងយើងចំណាយច្រើនមែនទែនប៉ុន្តែដល់ពេលយើងមានជំងឺនឹងឧទាហរណ៍ថាក្រិនថ្លើមឬក៏ធ្លាយក្រពះនឹងហើយឬក៏ក្តៅខ្លាំងរហូតដល់រលាកស្រោមខួររលេរលើដើរស្រាតរត់ពេះវាលពេះកាលដែលបណ្ដាលពីស្រាសបណ្ដាលពីស្រាប៊ីអីហ្នឹងសួរថាពេលហ្នឹងពីណាជួយយើងញោមពេលហ្នឹងសំបីតលុយក៏ជួយយើងមិនបានឃើញទេឪពុកម្ដាយក្រុមគ្រួសារញាតិអីជួយអត់បានទេអញ្ចឹងគឺថាសូមលើកទឹកចិត្តមិនឲ្យមែនលើកទឹកចិត្តឲ្យញោមបន្តផឹកទៀតទៅណាលើកទឹកចិត្តឲ្យញោមថែរក្សាសុខភាពឲ្យបានល្អនឹងសុខភាពផ្លូវកាយនឹងគិតតាំងពីអនាម័យហូបចុកការរស់នៅហើយដល់សុខភាពទី2ផ្លូវចិត្តផ្លូវចិត្តនេះសំខាន់ជាងផ្លូវកាយទៅទៀតនឹងឥឡូវនេះយើងបញ្ហាសុខភាពផ្លូវចិត្តនឹងជាពាក្យអង្គការគេផងមែនទេញោមជាពាក្យអត់អ្នកនៅនេះជាពាក្យទេតែមុខនេះដូចមិនអត់ជាពាក្យទេយើងត្រូវពិបាកចិត្តហើយមែនទេតើកាលណាជាពាក្យគេពិបាកចិត្តដែរពីព្រោះប្រពន្ធសម្ដែងថាសេចក្តីសុខរបស់កុហកនឹងមាន4សុខព្រោះមានទ្រព្យទី1សុខព្រោះការចាយវេទ្រព្យទី2ទី3សុខព្រោះមិនជាពាក្យបំណុលគេទី3ទី4សុខព្រោះការងារប្រះចាក់ទោសណាតើកាលណាសុខព្រោះមានទ្រព្យសុខព្រោះចាយវេទ្រព្យសុខព្រោះមិនជាពាក្យបំណុលគេហើយនឹងសុខព្រោះការងារប្រះចាក់ទោសតើកាលណាយើងមានមិនមានទ្រព្យយើងទុកហើយហើយតើអត់មានការចាយវាទ្រព្យក៏ទុកដែរហ្នឹងហើយមានទ្រព្យហើយអត់ចេះចាយវាក៏ទុកហើយមានការជំពាក់បំណុលគេក៏ទុកហ្នឹងហើយហើយចុងក្រោយគឺការដែលយើងជួញដូរគ្រឿងញៀនហើយការងារដែលមានទោសដល់រាជការជាដើមនឹងអញ្ចឹងសូមឲ្យញាតិញោមទាំងអស់ធ្វើម៉េចរក្សាសុខភាពផ្លូវចិត្តដើម្បីរក្សាសុខភាពផ្លូវចិត្តបានតើតើយើងរៀនស្ដាប់ព្រះធម៌នឹងឲ្យស្វែងយល់អំពីជីវិតដែលយើងកើតមកនឹងដើម្បីអីនេះអត្តន័យនៃជីវិតរស់នឹងដើម្បីអីពីព្រោះញាតិញោមខ្លះរស់ត្រៀមតែដើម្បីតែស្លាប់អានឹងមិនប្របីទេយើងត្រូវមានគុណធម៌មានទានមានសិលក្នុងជីវិតអានឹងបានធ្វើឲ្យជីវិតយើងមានខ្លឹមសារអញ្ច
ឹងទេថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពគ្រប់អង្គបាននិមន្តមកចូលរួមពិធីបុណ្យសពចង់ចូលរួមប៉ុណ្ណឹងហើយឲ្យញោមបានដឹងថាគ្រប់ជីវិតទាំងអស់មិនថាបងប្រុសដែលទទួលមរណភាពទេគឺទាំងអាត្មាគ្រប់អង្គទាំងញាតិញោមគ្រប់គ្នាគឺនឹងមានថ្ងៃនឹងដែរណានឹងស្លាប់ដូចតែគាត់អញ្ចឹងមិនដឹងថ្ងៃណាហ្នឹងហើយហើយមើលគប់អង្គឥឡូវហ្នឹងនៅក្មេងៗប៉ុន្តែក្មេងហ្នឹងក៏មិនទៀងទាត់មិនថិតទេយើងចេះតែថាងមកពីគាត់ផឹកបានស្លាប់តាមពិតនេះអត់ផឹកក៏ស្លាប់តែរហូតគ្រប់តែគ្នាដែរទេអញ្ចឹងគឺថាមិនទៀងនេះកុំប្រមាទណាកុំប្រមាទគឺថាទាំងអ្នកមានជំងឺក្តីអ្នកអត់ជំងឺក្តីគឺថាត្រូវតែរក្សានៅអំពើល្អទាំងអស់គ្នាដើម្បីជីវិតហើយព្រះពុទ្ធសម្ដែងហើយថាអចេរังវតយ៉ាងកាយោបដ្ឋវឹងអតិសេសទ្ធឹងឈុតធោអបេតវិញ្ញាណោនិរដ្ឋังវកលង្ករាងកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលហើយក៏ដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានឡើយអញ្ចឹងគេរាប់អានតែនៅពេលយើងរស់ទេតែយើងស្លាប់ទៅគេមិនហ៊ានទាំងដាក់នៅលើផ្ទះបានយូរផងតិចតិចគេយកទៅដុតតែអ្នកពងត្រៀមយកទៅដុតតែមែនទេញាតិញោមមែនទេហ្នឹងហើយមនុស្សយើងបើយើងធៀបជាមួយនឹងសត្វចាញ់សត្វផងពេលស្លាប់ណាស់ណាគេរាប់អានតែពេលរស់ទេ